ពាក់ព័ន្ធទៅនឹងស្ត្រីចំណាស់ដែលយើងឃើញក្នុងរូបភាពបានបង្ហាញជូនដើម្បីមិញរដ្ឋាភិបាលមន្ត្រីកម្មគ្រប់គ្រងរបស់បានធ្វើការខ្វាត់ចំពោះទំនិញរបស់គាត់ហ្នឹងគាត់បានសម្ភារលោកនៅទីនោះដែរចាគឺលោកបានអសាកសួរគាត់គាត់បានឆ្លើយយ៉ាងម៉េចដែរគាត់ទទួលខុសត្រូវទេចំពោះទំនិញដែលគាត់នាំចូលមកបែបនេះចា បាទអឺទឹកបានប្រាប់ដល់រដ្ឋាភិបាលមានមួយណាស់ការពីម្ដងមិញគឺប្រាប់យើងទៅវិញទៅមកទឹកមិនធូរលើកនៅលើប្រព័ន្ធគាត់នោះគឺចិត្តនិយាយថាចិត្តមានជីវិតដាក់នៅនៅតាមផ្លូវទៅទៅស្លាប់ហើយមានការចិញ្ចឹមខ្លួននិងចិញ្ចឹមម្ដាយចាក់ជូរីហើយការដែលទឹកមិញទីនេះគឺចិត្តសុំពីឈ្មោះដើម្បីឲ្យបានដឹកទៅសិនបានតម្លៃចិញ្ចឹមជីវិតដែល ទឹកនិយាយថាឈ្មោះសឹងតែមិនឲ្យទឹកដឹកដែលគឺទៅសារទៅទឹកធៀបការទទួលខុសត្រូវរបស់សមអវរបស់រដ្ឋក៏មានការដឹកសូលឈ្មោះក៏អត់ទឹកដល់ទឹកដឹកថាគំនិញដែលស្ទុកលោកក្នុងកេះអាចស្អាតទាំងនោះមានជាទំនិញកំតិចនំនិងទំនិញទឹកខ្មេះដែលមានការបរិឆេទនិងមានទីតាំងផលិតនោះទេដូច្នេះ គឺគាត់ប្រមាណដឹងរកការដឹកជំនាញនោះទេតែអ្វីដែលជាការសំខាន់នោះមន្ត្រីកម្មនិយាយថាមិត្តអ្នកដឹកនោះជំនាញខាងលើនេះគឺធ្លាប់ត្រូវបានធ្វើកិច្ចសន្យាជាច្រើនលើកមកហើយហើយគាត់ក៏ព្រមទទួលស្គាល់ថាកន្លងមកគាត់ធ្លាប់ធ្វើកិច្ចសន្យាជាមួយមន្ត្រីកម្មនោះជាច្រើនលើកនោះដែរតែអ្វីដែល គាត់មិនអាចពិនិត្យនឹងមើលឃើញនោះគឺឲ្យបានទាំងនោះគឺត្រូវបានស្ទុកទៅក្នុងកេងដែលបិទស្ពុតស្អាតហើយម្ចាស់គេគឺចាំតែទទួលយកនៅរង្វង់មូលទៅតែប៉ុណ្ណោះបាទ